អាដាមលោកជំទាវជំរាបសួរអូនអូនទាំងអស់គ្នាជាពិសេសពុកម៉ែបងប្អូនដែលកំពុងតាមដានទស្សនាកញ្ចក់ទូទស្សន៍បាទសុខសប្បាយទេអូស្រុះគ្នាការពូនរៀនអញ្ចឹងដែរតាហើយកាលហ្នឹងសប្បាយចិត្តខ្លាំងអត់ណាហើយទៅវិញខំរៀនអត់ថ្ងៃនេះអឺពូពិបាកចិត្តរឿងមួយប្រពន្ធពូខ្ញុំហ្នឹងគាត់ជក់បរិយពូប្រាប់ថាឈប់ជក់ទៅតែកាលណាគាត់ជក់ឪពុកម្ដាយជក់បរិយហូបបរិយហ្នឹងមិនមែនប៉ះពាល់តែសុខភាពគាត់ទេណាប៉ះពាល់ដល់អូនអូនតូចតូចដែលគាត់ឈរចិត្តគាត់ឈរចិត្តអត់ដឹងអីសោះយើងចាស់ចាស់បឺតបរិយទៅវាហុយផ្សែងទៅលើក្មេងក្មេងស្រូបរាល់ថ្ងៃម៉ែឪហូបកូននៅក្បែរហ្នឹងស្រូបផ្សែងបរិយម៉ែឪរាល់ថ្ងៃខ្ញុំនិយាយគាត់គាត់អត់ស្ដាប់តែលើជំរឿមកហុយតគោនោះទៀតមើលឯងមិនឯងខ្ញុំសុំបឯងមើលតើឯងមានអាណិតកូនអីកូនពងពេញរៀនពងពេញសោតគ្នាត្រូវរស់នៅជាមួយឯងស្រូបផ្សែងបរិយឯងរាល់ថ្ងៃឥឡូវហ្នឹងហ៎ឯងដឹងហើយថាបរិយជក់អត់មានអីទេបបេមាត់ឡើងខ្មៅខូចថ្មិញខូចសុខភាពក្រិនថ្លើមមានប្រយោជន៍អីឲ្យសួរឯងហើយជាពិសេសកូនយើងនេះវាឆ្លងដោយសារតែឯងរាល់ថ្ងៃនេះហ៎ហ៎មិននិយាយឯងទៅឌឺខ្ញុំអញ្ចឹងនិយាយមិនបានទេអូនអូនហើយបងប្អូនហើយញៀនហើយចឹងសូមផ្ដាំបងប្អូនតូចតូចណាបងអូនណាបរិយនេះមួយគ្រឿងញៀននេះពីរមិនបាច់ចង់ស្គាល់មិនបាច់ចង់សាកមិនបាច់សាកមិនបាច់ស្គាល់និយាយរួមគ្រឿងញៀនគួរតែស្អប់តែម្ដងឥឡូវឯងជប់ជក់បានអត់គេទេវាអក់ឲ្យប្រឹងហ្នឹងណាឥឡូវថ្ងៃនេះសូមជួនជំរឿងបាត់បាត់ប្រពន្ធជក់បរិយផ្ញើជូនទៅបងបងមើលឌឺសុំភ្លេចបាត់ពុនជក់បរិយមួយហើយមកឯងអេឯងហើយកាលណាឯងឈប់ជក់មើលឌឺយើងទៀតសុំបងនាងណាខ្លះមានប្រពន្ធចេះជុងបរិយនាងណាខ្លះមានប្រពន្ធចេះជុងបរិយនាងណាខ្លះមានប្រពន្ធចេះជុងបរិយឬមានតែខ្ញុំនៅក្នុងលោកីប្រពន្ធជក់បរិយផ្សែងហុយពេញមេឃសំកប់មាត់វាខ្យល់លងាលងាប្រឹងបើញាប់ស្អេងហ៊ានបាត់ទុយបរិយជេរបរិយវល់ល្ងាចបើកភ្នែកអត់ជួបមុងជូនាងណាខ្លះប្រពន្ធដូចខ្ញុំព្រះអើយប្រៃជក់មិនអស់ញាត់ទុំក្នុងខ្នើយយប់ឡើងដេកកាយដូចដេកកាយលូធំខ្លាំងចង់ស្លាប់មួយថ្ងៃបីកញ្ចប់ទើបអារម្មណ៍ធូរបងថាតិចតួចអូនអាងស្កកស៊ូមិនគិតគូដល់ទ្រូងប្តីអោពុនធោអើយអពុតខាងជក់ខ្លាំងជាងប្រុសយកប្រពន្ធធំក្នុងផ្ទាំងផ្សែងហួសនេះស័យឲ្យតែបានជុងបានស្រូបហិតសុកចិត្តលែងប្តីកូនយំឡែឡែម៉ែនៅធ្វើឲ្យអង្គុយសំឡងកតុយបរិយអោប្រពន្ធអើយនាងណាខ្លះមានប្រពន្ធដូចខ្ញុំទៅប្រពន្ធធ្លាប់ស្អាតចាប់បាត់អីលើបបេមកខ្មៅមើលមិនយល់ឡើយបងអង្គអូនអាណិតកូនល្មមឈប់យំហើយបើអាចអត់បានបងសង្កទានឲ្យដាក់កម្មវិធីបុណ្យប្រពន្ធផ្ដាច់បរិយជាងប្រុសយកប្រពន្ធធំក្នុងផ្ទាំងផ្សែងហួសនេះស័យឲ្យតែបានជុងបានស្រូបហិតសុកចិត្តលែងប្តីកូនយំឡែឡែម៉ែនៅធ្វើឲ្យអង្គុយសំឡងកតុយបរិយអោប្រពន្ធអើយនាងណាខ្លះមានប្រពន្ធដូចខ្ញុំទៅប្រពន្ធធ្លាប់ស្អាតចាប់បាត់អីលើបបេមកខ្មៅមើលមិនយល់ឡើយបងអង្គអូន អាណិតកូនល្មមឈប់យំហើយបើអាចអត់បានបងសង្កទានឲ្យដាក់កម្មវិធីបុណ្យប្រពន្ធផ្ដាច់បរិយ សងវិញមកហើយសងអូនវិញមក ឯងអត់ស្អុយទេអី ជំរាបសួរបាទ អូពូពូ ខ្ញុំហើយ ខ្ញុំចូលចិត្តគាត់គេគាត់គាត់ធំក្លិនបរិយលើគាត់ បាលយើងហ្នឹងស្អុយអស់ទោះដល់ជួបបរិយទៀតមិនទៅឥឡូវទៀតពិតចេះជួបបរិយមែនអត់ មានបរិយសុំមកដើមបង អត់ទេឲ្យតែកេះមក បងខ្ញុំថាឲ្យគាត់កថាជក់ខូចសុខភាពខ្ញុំគាត់គិតថាគាត់ហូបហ្នឹងប៉ះពាល់ដល់សុខភាពកូនគាត់អត់យល់ចិត្តខ្ញុំ តា ខ្ញុំអាណិតកូនគ្នាដឹងអីគ្នារងគ្រោះដោយសារយើងអ្នកជក់នេះ សុំបរិយមកដើម អត់មានផងមានក្បាលមីក្រូ មានមួយដើម អូសុំបរិយមកដើម អេ អឺរតនៈមានមួយដើម អូ ជក់លើជក់លើជក់លើ សុំលោកសិដ្ឋាលោកសិដ្ឋាក៏មានដែរ មួយដើម ខ្ញុំជក់លើមែន ចា តែកេះមិញនៅណា ចំជក់លើទៀត ហើយដាក់ជាកេស ចេះជួបបរិយមកសុំតែកេះ ហ៎បាទ តាម អរគុណ ពិតទៅ ច្រើនបាទ មិនថាម៉េចទេឲ្យតែលោកពាក់មីចេញថតបត់នឹងម្ដងម្ដងនាងខ្ញុំពីដើមពីដើមឥឡូវសួតនៅសោះប៉ុណ្នេះ កុំចេះតែកវត្តយុទ្ធនាការបងអូនទាំង អូយ ពីរ សំ ឃើញ ដល់ហើយ សាក់ ខ្ញុំ ស្ដាំណាស់ ហើយខ្ញុំ យ៉ាប់ណាស់ ថាខ្ចប់យកទៅវិញទុកជក់ ឱ ទៀត កាសពិសេសនេះមានពាក្យពេចន៍អីនិយាយជូនដល់ក្មួយក្មួយយើង កូនកូនយើង បាទជាដំបូងខ្ញុំបាទអរគុណខ្លាំងមែនទែនដល់អ្នកញ៉ាគិតមេងអ្នកញ៉ាគិតខៀងដែលលោកបាទដូចផ្ដើមកំណត់បង្កើតកម្មវិធីយុទ្ធនាការកាបូបនៃក្តីសង្ឃឹមនេះឡើងហើយហើយបានបងប្អូនខ្មែរខ្ញុំសប្បាយចិត្តមែនទែនដែលយើងខ្ញុំទាំងអស់គ្នាដើរចុះតាមបណ្ដាខេត្តទេបងទោះបី100ក្តី500ក្តី10000 20000 100000 20000គាត់សប្បាយសាកស្រាំចូលរួមជាមួយយើងហើយសប្បាយទីក៏ឃើញបងប្អូនបានមកអញ្ចឹងបាទនឹកឃើញការខ្ញុំនៅរៀនណាបើសិនជាបានសពប្រោះធរណាឲ្យខ្ញុំមិនថាតិចតួចយ៉ាងណាក៏ជំរុញទឹកចិត្តឲ្យខ្ញុំប្រឹងប្រែងរៀនដែរអូនឹងខ្ញុំអប៉ុណ្ណាទេកាលហ្នឹងបាទអរគុណច្រើនមានអីមានតែប៉ុណ្្នឹងទេបាទសូមអរគុណបាទ សញ្ញងនិយាយបញ្ជាក់តិចអត់បានទេ អត់ហ៊ាននិយាយខ្លាចធំបរិយបងគ្រាន់តែថាចង់អរគុណដល់ពុកម៉ែបងប្អូនដែលបាន និយាយឲ្យអស់ យើងខ្ញុំ ពីរឿងទៅទិញនំទិញទឹកទិញអីនេះខ្លាចគេថាយើងយកលុយ អូចាគេថាអត់ទេនាងខ្ញុំសប្បាយចិត្តព្រោះតែកាលពីចុះទៅរែងអង្គាសពីពួកគាត់នៅតាមបណ្ដាខេត្តនោះគឺគាត់ឲ្យទាំងសប្បាយចិត្តរីករាយទោះបី គាត់ឲ្យទឹកឲ្យមហូបអត់ហ៊ានទិញទេខ្លាចគេថាយកលុយអំណោយរបស់ បាទអត់ទេអត់ទេបងខ្ញុំអ្នកចុះផ្ទាល់ហើយគឺថា ទៅវិញ អឺលុយថវិកាបាទដែលបងប្អូនបានចូលរួមមកគឺប្រមូលទិញសម្ភារៈសិក្សាជូនកុមារទាំងអស់រាល់ការហូបចុករាល់ការស្នាក់នៅគឺបន្ទុករបស់ CTN ទេបាទអត់ប៉ះពាល់ថវិកាបងប្អូនទេបាទសូមអរគុណ បាទអរគុណសូមសម្លេង អរគុណចាពាក់មីយើងជួបគ្នានៅក្នុងវគ្គក្រោយបន្តទៀតចាអរគុណ